មើលតែគ្រឿងដិតល្អមែនបងប្អូនអើយចិត្តត្រប់ភ្លើងញ៉ាំញ៉ាំឆ្អិនហ្មងហើយស្បាច់ឡើងស្រុះស្រាប់ហ្មងបងប្អូនត្រូវការអាចកំងបានតែនេះជូករសុទ្ធ100%ជូនបងប្អូននេះអាំងយើងអាំងអញ្ចឹងបងប្អូនអាំងវាត្រូវកម្ដៅក្ដៅខ្លាំងតែម្ដងខុសពីខ្វៃបើខ្វៃយើងដាក់តែក្នុងឡវាសញ្ញងគូតចុះក្រោមយកក្បាលចុះក្រោមអត់ស្រក់ខ្លាញ់ទេខ្លាញ់ស្រក់តិចបំផុតតែនេះនេះគឺគឺថាអាំងស្រក់ខ្លាញ់អស់ហ្មងអឺកដុលវាខ្លាញ់តិចហើយឥឡូវយើងមកអាំងទៀតកាន់តែស្រក់ខ្លាញ់ហ្មងអញ្ចឹងបងប្អូនញ៉ាំដោយមានទំនុកចិត្តស្ដីបងប្អូនទៅទៀតបងប្អូនជក់រសុទ្ធ100%បងប្អូនតើការអាចកំហុសបានចេញជារៀងរាល់ថ្ងៃហ្មងអាទៅទី3នេះអឺចេញរហូតចាយឧស្សាហ៍តែមានការតិចចិត្តពីភ្ញៀវចឹងហើយបងប្អូនអាចបងប្អូនត្រូវការជួបជុំគូសាអីអាចឬក៏សែនអាចតាក់ទងមកខាងនេះខ្ញុំបាទអរគុណច្រើនបាទជំរាបលាវ៉ាវសួស្តីបងប្អូនទាំងអស់គ្នាសួស្តីអតិជនជួបដល់អាំងបានទេទាំងអស់គ្នាបាទនេះរៀបចំដាក់ចូលចក្រានបាន10នាទីហើយបងប្អូនតំណងទេបងប្អូននេះប្រភេទជូរកណ្ដុរអាំងស្រួលចំណាំនេះបងប្អូននេះកតុយវាវែងមកជើដៃជើវាតិចតួចជាតិចតួចមកស្រួចហើយគឺមើលទៅវាអត់សូវធំជាកប៉ាងកប៉ាងដូចជ្រូកស្រែបងបងប្អូនចឹងបងប្អូនតការកំងអាចកំងបានបងប្អូនធានាបងប្អូនជួបកណ្ដុរសុទ្ធ100%ហើយធានារសជាតិធានាទាំងសេវាកម្មដឹកជញ្ជូនជូនបងប្អូនតន់ចិត្តសួស្តីបងប្អូនទាំងអស់គ្នាបាទនេះចេញទៅទៀតហើយបងប្អូនអើយអានេះគីឡូខ្នាតធំហ្មងខ្នាតអឺ5 6គីឡូឆ្អិនបងប្អូននេះគីឡូឆៅ8គីឡូ8ទៅ9គីឡូនេះគីឡូឆៅនេះប្រភេទជូករសុទ្ធ100%បងប្អូននេះអានេះបងប្អូនខ្លះគាត់យល់ច្រឡំថាជ្រូកកណ្ដុរអត់មានអាធំមានបងប្អូនមានមានខ្នាតដល់មានខ្នាតដល់ទៅ15គីឡូឆៅណាបងប្អូនគីឡូបងប្អូននេះប្រភេទជ្រូកកណ្ដុរសុទ្ធបងប្អូនអាចកម្ម៉ង់បានចំពោះអ្នកណាត្រូវការគីឡូធំធំអីទុសែនទៅហុងស៊ុយសួស្តីសួស្តីអតិជនអរគ្នាហើយអាំងចេញទៅរាល់ថ្ងៃហ្មងនេះបងប្អូនត្រូវការកម្ម៉ង់អាចកម្ម៉ង់បានជក់កដល់សុទ្ធ100%ណាអត់ហ៊ានអត់ហ៊ានថតទៅចិត្តទេបងក្តៅទូរស័ព្ទខ្លាំងនេះលុតប្រហែលដងដោយសារភ្លើងវាក្តៅក្តៅខ្លាំងហ្មងបើមិនក្តៅខ្លាំងធ្វើម៉េចបានចេញបានរបស់ល្អបងប្អូនញ៉ាំញ៉ាំញ៉ាំខ្លាញ់ចឹងទៅបងប្អូនតើការកម្ម៉ង់អាចកម្ម៉ង់បានធានាជក់កដល់សុទ្ធ100%ធានារសជាតិធានាទាំងតម្លៃឆាតសួរឲ្យគឺដឹងតែកំងហ្មងអូតំណងតំណងណាបងប្អូនតកាអាចកំងបានជុកកណ្ដុរសុទ្ធ100%បងប្អូននេះភេទភេទជុកកណ្ដុរស្រួលមើលទេបងប្អូននេះកតុយវែងតិចតូចតូចហើយជើងវាក៏តូចតូចដែរហើយសាច់គឺអត់សូវមានខ្លាំងទេហ្នឹងហើយជុកកណ្ដុរសុទ្ធស្រួលចំណាំជាពិសេសគឺអាតិចហ្នឹងហ្មងតិចវាទូចហ្មងខុសពីអាជ្រូកអឺស្រែជុកស្រែតិចធំតែបងប្អូនប្រយ័ត្នអាជុកសហើយនឹងជ្រូកកត់កតុយហើយនឹងជ្រូកតកាគឺវាស្តៀងជ្រូកកណ្ដុរដែរតែគឺរសជាតិវាគឺខុសគ្នាតែម្ដងបងប្អូនស្បែកវាគឺអត់ស្រួយយូរបានទេអានឹងគឺស្រួយបានតុងកន្លះម៉ោងអីហ្មងអស់ហើយអានេះ3ទៅ4ម៉ោងស្បែកវាស្រួយបងប្អូនអូចាញ់ទៅទៀតហើយបងប្អូនអើយអានឹងចាញ់មិនជាប់មិនចាញ់មិនដាក់ផុតគ្នាហ្មងតកតុយគ្នារដឹកហ្មងបងប្អូននេះមកដូចទាំងថ្ងៃនេះបាទតំណតំណទៅមើលមើលពណ៌មើលអឺក៏មើលហើយណាឃ្លានបាយហ្មងបងប្អូនណាឃ្លានបាយខ្លះអាចដាក់កំងបានធានាជ្រូកដល់សុទ្ធ100%ជូនបងប្អូនសួស្តីបងប្អូនជើងទី4ចេញទៅហើយជើងទី4 4កន្លះនេះនេះតំណងបងប្អូននេះមើលស្បែកឡើងចាប់ដើមឡើងស្រួយប្រាប្រាបងប្អូននេះគឺកណ្ដុរវាស្បែកនេះគឺសំខាន់គេគឺស្បែកហ្មងពោះទៅគឺផក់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 ស្រួយស្រាប់តែម្ដងហើយចាក់ទៅមួយសាច់ បំស្រស់ក្រហមញញឹមត្មងគឺថ្មីថ្មីអត់សូវមានខ្លាញ់ទេបងប្អូនពីបងប្អូនបាននឹងឃើញស្រាប់ចឹងនេះគឺប្រភេទជ្រូកកណ្ដុរសុទ្ធ100%មកចឹងបងប្អូនត្រូវការកំងអាចដាក់ការកំងបាន1ម៉ោងជ្រូកធំជ្រូកតូច1ម៉ោងជ្រូកធំ1ម៉ោងកន្លះអាំងជូនបងប្អូនភ្លាមភ្លាមអត់អាំងទុកទេបងប្អូនបាទសួស្តីបងប្អូនទាំងអស់គ្នាចេញទៅទៀតហើយនេះប្រភេទជ្រូកកណ្ដុរសុទ្ធ100%អាំងធម្មជាតិធម្មជាតិចឹងបើវាមើលទៅវាអែមនេះបងប្អូននេះជើងទូចទូចកតុយវែកច្រមុះស្រួចតិចតូចហ្នឹងអាហ្នឹងហើយទៅដល់ហើយបងប្អូនចឹងត្រូវការអីកំងបានធានាជូនមួយឆ្ងាញ់ដាក់កំងមកបាទទូចមកអាំងហ្មងអាធំអាំងហ្មងកន្លះបងប្អូនគឺដឹងធានារសជាតិមួយឆ្ងាញ់ហ្មងនិយាយទៅមិននិយាយបើសិនបានជួបអត់ដឹងអូយកប់សេរីកប់សេរីរីមកបងប្អូននេះមើលសាច់បងប្អូនសាច់សំនឹងស្បែកស្បែកសំនឹងសាច់ហ្មងនេះគឺថាលឹងក្រហមញ៉ាំញ៉ាំល្អហ្មងធម្មតាទេសសាច់ត្រូវមួយភ្លើងគឺវាក្រហមអញ្ចឹងហ្មងវាមិនខ្លោចហើយបើថាខ្លោចវាខ្លោចតិចតិចអញ្ចឹងថងគួរធម្មតាទេតែរបស់ត្រូវជាមួយភ្លើងមានខ្លោចខ្លះអញ្ចឹងហើយចឹងហើយបងប្អូនត្រូវការអាចកំងបានធានាកណ្ដុរសុទ្ធ100%នេះមើលទៅហូបហើយមិនស្ដាយលុយបងប្អូនគ្រប់ចូលមានលុយអីទិញរបស់ល្អហូបហ្មងបងប្អូនកុំទិញរបស់ល្អហើយពេលខ្លះខូចសុខភាពទៀតដោយសារតែទិញប៉ះចង់បានអស់ត្រូវការកំងបានបងប្អូនបាទ អឺសួស្តីបងប្អូននេះចេញទៅទៀតហើយបងប្អូនអើយមើលតពណ៌ទៅគឺហុងស៊ុយតែម្ដងបងប្អូនណានេះជ្រូកកណ្ដុរសុទ្ធគឺអញ្ចឹងបងប្អូនមើលតែស្បែកទេណាបងប្អូននេះអូដល់កឲ្យបងប្អូនមើលស្បែកស្រួយស្រាប់តែម្ដងបងប្អូនតាំងពីចុងច្រមុះដល់ចុងកតុយបងប្អូនណានេះហើយមួយជើងអីអូឆ្ងាញ់ណាស់បងប្អូនអើយសែនយកហុងស៊ុយហើយយកមកញ៉ាំឆ្ងាញ់ទៀតបងប្អូនណាចាខ្នាតនេះខ្នាត85ដុល្លារបងប្អូនតែបើសិនជាបងប្អូនមិនចង់កំងខ្នាតហ្នឹងទេគ្នាតិចអាចកំង75បានចាអរគុណច្រើន។